ោលីតៈឆ្លើយថាឧបទេសៈយើងក៏គិតដូចឯងដែរខណៈនោះឧបទេសៈដឹងថាកោលីតៈមានអធិស្ឫយដូចខ្លួនទើបពោលឡើងថាគុណិតរបស់យើងទាំងពីរជាគុណិតត្រឹមត្រូវហើយយើងទាំងពីរនឹងស្វាស្វែងរកមោក្ខធម៌កាលនោះឧបទេសៈនិងកោលីតៈព្រមដោយបរិវារក្នុងម្នាក់250សម្រេចចិត្តថានឹងចេញបួសកោលីតៈសួរថាពួកយើងបួសក្នុងសំណាក់អ្នកណាទៅណោះទើបល្អឧបទេសៈតបថាពួកយើងគួបួសក្នុងសំណាក់សញ្ជ័យបរិពាជក់គ្រានោះសញ្ជ័យបរិពាជក់តាំងសំណាក់នៅក្បែរក្រុងរាជគ្រឹះមានបរិពាជក់ជាបរិវារយ៉ាងច្រើនចាត់ជាសំណាក់ដែលមានឈ្មោះបោះសំឡេងមួយក្នុងយុគសម័យនោះពាក្យពន្យល់បរិពាជក់គឺអ្នកបួសក្រៅព្រះពុទ្ធសាសនាមួយប្រភេទដោយស្លៀកសពាក់សមានវាត្យផ្សេងផ្សេងគ្នាកាលឧបទេសៈនិងកោលីតៈព្រមព្រៀងគ្នាថាពួកយើងនឹងបួសក្នុងសំណាក់របស់សញ្ជ័យបរិពាជក់ហើយក៏នាំគ្នាទៅបួសព្រមដោយបរិវាររបស់ខ្លួន500នាក់ចាប់ផ្ដើមពីអ្នកទាំងពីរនោះបួសជាបរិពាជក់ហើយសញ្ជ័យបរិពាជក់បានក្លាយជាអ្នកមានលៀបយោយ៉ាងលើសលុបឧបទេសៈនិងកោលីតៈបរិពាជក់បានរៀនលទ្ធិរបស់អាចារ្យសញ្ជ័យចប់អស់ក្នុងពេលមិនបានប៉ុន្មានថ្ងៃផងអាចារ្យសញ្ជ័យឲ្យជួយបង្រៀនសិស្សបន្តតមកអ្នកទាំងពីរបានសួរអាចារ្យសញ្ជ័យថាបបិទ្ធលោកអាចារ្យលទ្ធិរបស់លោកអាចារ្យមានត្រឹមប៉ុណ្ណឹងឬឬថានៅមានក្រៃលែងជាងនេះទៀតអាចារ្យសញ្ជ័យឆ្លើយថាមានត្រឹមប៉ុណ្ណេះឯងលទ្ធិរបស់ខ្ញុំទាំងអស់ពួកអ្នកបានរៀនចប់អស់ហើយឧបទេសៈនិងកោលីតៈបរិពាជក់ស្ដាប់ពាក្យតបនោះហើយទើបគិតថាកាលបើដូច្នេះការប្រព្រឹត្តព្រហ្មចរិយៈក្នុងសំណាក់អាចារ្យសញ្ជ័យនេះតទៅទៀតក៏គ្មានប្រយោជន៍អ្វីពួកយើងចេញមកបួសដើម្បីស្វែងរកមោក្ខធម៌ជាធម៌រួចផុតចាកកិលេសបើពួកយើងមិនអាចធ្វើឲ្យសម្រេចបានក្នុងសំណាក់អាចារ្យនេះទេជំពូទ្វីបធំណាស់ពួកយើងនឹងត្រាច់ទៅតាមស្រុកនិគមគង់នឹងបានជួបអាចារ្យណាមួយដែលអាចសម្ដែងធម៌ជាគ្រឿងផុតចាកកិលេសពំខានអ្នកទាំងពីរបានតាំងកតិកានឹងគ្នាថាបើអ្នកណាបានសម្រេចអមតៈធម៌មុនអ្នកនោះចូលប្រាប់ឲ្យម្នាក់ទៀតដឹងផងតាំងពីនោះមកកន្លងមកឲ្យតែអ្នកទាំងពីរបានដឹងថាមានសមណព្រាហ្មណ៍ជាបណ្ឌិតក្នុងទីណាណាឧបទេសៈនិងកោលីតៈបរិពាជក់នាំគ្នាទៅក្នុងទីនោះនោះមនុស្សទាំងឡាយមិនអាចឆ្លើយបញ្ហាដែលអ្នកទាំងពីរបានសួរបែជាបរិពាជក់ទាំងពីរនោះត្រូវឆ្លើយបញ្ហាឲ្យមនុស្សទាំងនោះស្ដាប់វិញអ្នកទាំងពីរបានត្រាច់ទៅពេញចម្ពូទ្វីបហើយត្រឡប់មកកាន់សំណាក់របស់ខ្លួនវិញក្នុងសម័យនោះព្រះបរមសាស្តាត្រាស់ដឹងឡើងថ្មីថ្មីទ្រង់ប្រកាសព្រះធម៌ដ៏ប្រសើរហើយយាងទៅកាន់នគររាជគ្រឹះដើម្បីប្រដិស្ថានព្រះសាសនាជាដំបូងបានប្រោសចដិល3អ្នកបងប្អូននិងបរិវារ1000ហើយទ្រង់នាំភិក្ខុចដិលទាំងអស់ទៅគង់ក្នុងសួនថ្នោតជំទង់និងទ្រង់ទេសនាប្រោសព្រះបាទពំពិសាព្រមដោយរាជបរិវារឲ្យតាំងនៅក្នុងសោតាបតិផលនិងត្រៃសរណគមព្រះរាជាទ្រង់ថ្វាយវេលវ័នឧទ្យានជាសង្ឃារាមដំបូងក្នុងព្រះពុទ្ធសាសនានេះកាលព្រះបរមសាស្តាទ្រង់ទទួលវេលវ័នមហាវិហារហើយបានប្រថាប់គង់នៅរួមនឹងភិក្ខុចដិលទាំងអស់នោះក្នុងគ្រានោះអាសជិភិក្ខុជាពួកភិក្ខុបញ្ចវគិនៅក្នុងគណៈរបស់ព្រះអរហន្តសាវក60រូបដំបងបាននិមន្តមកដល់ក្រុងរាជគ្រឹះព្រឹកឡើងលោកក្រងចៃវ3បាទហើយចូលទៅបណ្ឌបាទក្នុងក្រុងរាជគ្រឹះតាំងពីព្រលឹមព្រឹកនោះឧបទេសៈបរិពាជក់បរិភោគអាហារព្រឹកហើយបានទៅកាន់អារាមរបស់ពួកបរិពាជក់ក៏បានឃើញអាសជិថេរៈមានចិត្តជ្រះថ្លាទើបគិតថាបបិចិត្តដូច្នេះយើងមិនធ្លាប់ឃើញឡើយបុគ្គលណាជាព្រះអរហន្តឬជាអ្នកដើរតាមផ្លូវរបស់ព្រះអរហន្តមាននៅក្នុងលោកនេះបបិចិត្តនេះប្រកាសជាមនុស្សម្នាក់ក្នុងបណ្ដាបុគ្គលទាំងនោះទោះជាយ៉ាងណាយើងនឹងសួរបបិចិត្តនេះឲ្យបានដឹងថាលោកតាំងចិត្តបួសចំពោះអ្នកណាអ្នកណាជាសាស្តារបស់លោកឬថាលោកពេញចិត្តក្នុងធម៌របស់អ្នកណាតែនឹកឃើញថាពេលនេះមិនសមគួរសួរបញ្ហានឹងបបិចិត្តនេះព្រោះភិក្ខុនេះកំពុងត្រាច់បណ្ឌបាតក្នុងចន្លោះស្រុកតែណ្ហើយចុះ
Dương nâng đa chóp tam krói bọc bạch chật nít tư, đam bây nâng xua nông ọc ca xóm cua. Ô bà tê xa bà rẹ bia chua, khuyên bà sạch chị thê ra, nị môn bân đẹp bát nông krong rìa chật rử. Các bàn chân hàn hỏi, trò lọc chân tư đam bây rô con lành chẳng. Lũ triệp thà lô bà thân à nâng cung chẳng, có krá là á sạch nạ rô bọc luôn bà kên. Nông vệ lìa bà thê ra chân hỏi, có bà kên tực nông lẹ chân rô bọc luôn tiệt. Các phở ả chạy ra dạ vót đôi chân này hỏi, tớ bà sẵn đòi bịa bích giang bì ruo nâng bà á sạch chị thê ra, bàn xua thà. Lúc mà chá, ân trí rô bọc lô bà rô phong gây lên, bò xâm bò lúc tăng chật bố châm bố nẹ ná chia xa xa đá rồi bỏ lúc, lúc bênh chật khăn ông thó rồi bỏ nẹ ná. Prea á sẽ chỉ cho lại thà, miên prea mà hà xa mà ná, chỉ bót xa khịa riêng, chánh chá xa khịa trở cầu một bố. Hơi dường tăng chật bố châm bố prea miên prea phía nô. Prea miên prea phía nô chia xa xa đá rồi bỏ dường, dường bênh chật khăn ông thó rồi bỏ prea miên prea phía nô. Ô bà tê xa bà rẹ bìa chúa xua đòi ca chạp à rõm giang khlăng thà. Bà xa xa đá rô bò lôc miên bò gọt đầy bìên bò đau giang ná. Á xa chị phì khó bì chà rà ná mơ thà. Chị bò gọt đầy bùa bà rẹ bìa chúa rô mên chìa bà đẹp bạ châm bùa bà bút xa xa ná. Dương đứng xâm đáy chùm rư bà bút xa xa ná đòi bà rẹ bìa chúa nì. Cứt tù chân hài có bà ca khluôn thà. Dương chì nẹ bùa thamay tự mò căn thoa mẹ vị này nì thamay. Dương mình ai xâm đánh thua ở bức đá bàn tê. Tại dương đừng xâm đánh châm bố tay khlâm xa bà nọ. Ô bà tê xa kết thà. Dương chmô thà ô bà tê xa. Chỉ nè ai đừng chấp bác nơi thua tách rư tràn bàn đòi ní tiếng rối tiếng bọn. Kết đôi chân hỏi bố thà. Lúc mà chá xâm đánh tràn rư tách có đòi chó. Xôm xâm đánh châm bố tay khlâm xa đàn biên bà dòi bà nọ. Khi nhóm trời ca khlâm xa chia xâm khăn. Ca xâm đánh phương chân nhạc tràn. Rưu biệt nì dây chán miên bà giáo ích ở vầy tứ. Các ô bà tê xạ bà rẹ bìa chúa bồ dàng ní. Tư bà á sạ chị thê rạ bồ kia tha tha. Dê thoa mìa hết tục bạc phê vía. Tê sang hết tông tạ tha kẹt tàu. Tê sang chạ yô nị rốt thô chạ. Ê vang viết tí mà ha sạ mà nào. Thoa tiàng lai ná cao bì hát. Bà tạ tha cốt trông xâm đáy nơ hát nây thoa tiàng lai nô. Nâng ca rung lốt nơ hát nây thoa tiàng lai nô. ព្រះមហាសមណៈទ្រង់មានប្រក្រតីទូនមានយ៉ាងនេះឧបទេសៈបានស្ដាប់ធម្មកថានេះត្រឹមតែពីបាទដំបងប៉ុណ្ណោះក៏តាំងនៅក្នុងសោតាបតិផលដែលបរិបោដោយពន់នេះលុះចប់ទេសនាលោកក៏បានជាសោតាបណ្ណៈគឺជាព្រះអរិយបុគ្គលថ្នាក់ដំបងក្នុងព្រះពុទ្ធសាសនាក្នុងដីកាថាលោកឧបទេសៈបានសម្រេចជាព្រះសោតាបណ្ណៈហើយក៏កំណត់ដឹងបានថា Côn vị xế thả nạc bố chương ní, nâng nâng miên to tự tiết nông thó mà vị ní ní bứt, tớp krap tuôl bệ thê rạ thà. Xôm lộp công xâm đánh thó ai kray lên chương ní tự lai. Chốt bạ trăm bồn nè sân chó, hơi xua thà, bệ xa xa đá rộ bò dưỡng trông công nư tì ná. Bệ thê rạ chlai thà, bệ xa xa đá công nư khăn ông về lộp văn mà hà vị hìa. Bọ bứt lộp mà chá, bạ đôi chân nó, lộp nị môn tư môn chó. Khiom miên xâm lanh mà nẹ, đòi dương tiàng phí bàn phơ cả tế ca nâng khí nha thà. Nẹ ná bàn xâm rạch âm tạ thoa môn. Nẹ nú trâu práp oi mà nẹ tiết đăng phong. Khiom nâng tự đọc ca bạch đạch nha nú sấn, tớp nôm xâm lanh tự căn xâm nạ prea xa xa đá tam kròi. Ô bà tê xạ bôl hơi, kạp cho tiếp ba tia tiàng phí rộ bò á sạ chị thê rã. Đòi bánh chăng kẹ bật đất sạ thán, nâng phơ bà tẹ sân bây chôm, hơi có bình chôn prea thê rã tử. Ai khuôn ánh chpua mục tư căn xâm nạ rộ bọc cao lý tạ. Rì ai cao lý tạ bà rẹ bìa chúa khơi ô bà tê xạ mọc bì chăm ngái. Sẵn kết đăng thà thang ngày ní. Tực mục xâm lanh rộ bọc dương mình đôi thang ngày môn môn. Kế bất chế bàn xâm rạch ôm tạ thoa hơi mưu tứ. Lũ ô bà tê xạ chôn mọc chết có xua thà. Xâm lanh bàn xâm rạch ôm tạ thoa hơi rứ. Ô bà tê xạ chlai thà. Mèn hơi xâm lanh dương bàn xâm rạch ôm tạ thoa hơi. Nâng bàn riêp rộp rương đạt bàn chuộc prea á sạch chị thê rạ, ai cao lý tạ bà rẹ bìa chuộc sạch đập, rô hốt đòi chọc kia thà nô mà đoàn tiệt. Cao lý tạ bà rẹ bìa chuộc sạch đập chọc, có bàn tăng nử khăn ông sao ta bà tê phol đôi ô bà tê xạ bà rẹ bìa chuộc đá, hơi xua ô bà tê xạ thà. Khăn nạ ní, prea xa sạch đá rô bọc bộ dương nư tì ná. Ô bà tê xạ bạp thà,
អាចារ្យរបស់យើងប្រាប់ថានៅវត្តវេលវ័នបើដូច្នោះយើងនាំគ្នាទៅគាល់ព្រះសាស្តាទៅសម្លាញ់កាលីតៈបបួលដូច្នេះភ្លាមឯឧបទេសៈនិយាយថាសម្លាញ់អើយយើងទាំងពីរបានសម្រេចអមតៈធម៌ហើយយើងគួរប្រាប់ដល់អាចារ្យសញ្ជ័យបរិពាជុសិនដើម្បីឲ្យអាចារ្យសញ្ជ័យបានត្រាស់ដឹងផងតែបើមិនបានត្រាស់ដឹងកាលអាចារ្យសញ្ជ័យជឿពួកយើង គង់នឹងទៅគាល់ព្រះសាស្តាបានស្ដាប់ធម្មទេសនារបស់ព្រះពុទ្ធជាម្ចាស់ហើយនឹងបានសម្រេចមគ្គផលដែរលោកដាប់នោះអ្នកទាំងពីរនាំគ្នាទៅកាន់សំណាក់អាចារ្យសញ្ជ័យលុះអាចារ្យសញ្ជ័យឃើញក៏បានសួរឡើងជាមុនថាតើពួកអ្នកបានជួបអ្នកសម្ដែងអមតៈធម៌ហើយឬអ្នកទាំងពីរឆ្លើយថាបានជួបហើយលោកអាចារ្យនឹងបានប្រាប់នៅការកើតឡើងនៃព្រះរតនត្រ័យថាព្រះពុទ្ធកើតឡើងហើយក្នុងលោក ព្រះធម៌កើតឡើងហើយក្នុងលោកព្រះសង្ឃកើតឡើងហើយក្នុងលោកអញ្ជើញមកចុះលោកអាចារ្យពួកយើងនាំគ្នាទៅគាល់ព្រះសាស្តាជាមួយគ្នាអាចារ្យសញ្ជ័យបដិសេធថាពួកអ្នកកុំទៅអំពីទីនេះឡើយពួកអ្នកចូលនៅក្នុងទីនេះដើម្បីរក្សាសំណាក់បដិបត្តិយើងតទៅទៀតយើងមិនអាចទៅណាបានទេអ្នកទាំងពីរសួរថាហេតុអ្វីទើបលោកអាចារ្យមិនទៅគាល់ព្រះសាស្តា អាចារ្យព្រោះយើងជាអាចារ្យរបស់មហាជនទៅហើយភាពជាសិស្សរបស់ព្រះសាស្តានោះរមែងដូចជាក្រពើធំក្នុងអាងទឹកតូចយើងមិនអាចជាសិស្សរបស់អ្នកដទៃបានទេអ្នកទាំងពីរអង្វរក៏ថាសូមលោកអាចារ្យកុំគិតដូច្នោះឡើយពួកយើងនាំគ្នាទៅគាល់ព្រះសាស្តាល្អជាងអាចារ្យណហើយចុះអ្នកដោយហេតុផលណាក៏ដោយយើងមិនអាចទៅបានទេសោះ លោកអាចារ្យចាប់តាំងពីប្រពុតឧបត្តឡើងក្នុងលោកហើយមហាជននាំគ្នាកាន់គ្រឿងសក្ការៈមានផ្កាជាដើមទៅបូជាសំបីពួកខ្ញុំក៏នឹងនាំគ្នាទៅទីនោះដែរតើលោកអាចារ្យគិតយ៉ាងណាអាចារ្យក្នុងលោកនេះមានមនុស្សល្ងង់ច្រើនឬមានមនុស្សឆ្លាតច្រើនសោះមានមនុស្សល្ងង់ច្រើនចំណែកមនុស្សឆ្លាតមានតិចណាស់លោកអាចារ្យអាចារ្យ បើដូច្នោះពួកមនុស្សឆ្លាតឆ្លាតចូលទៅរកព្រះសមណគោតមចុះចំណែកពួកមនុស្សល្ងង់នឹងមករកយើងតែយើងមិនអាចទៅបានទេអាចារ្យសញ្ជ័យពោលដោយសេចក្តីតូចចិត្តព្រោះពិចារណាឃើញថាបរិពាជុទាំងពីរនឹងមិននៅក្នុងសំណាក់នេះតទៅទៀតតាមពាក្យរបស់ខ្លួនទើបអនុញ្ញាតថាពួកអ្នកចូលនាំគ្នាទៅចុះកាលឧបទេសៈនិងកាលីតៈ មិនអាចពន្យល់ឲ្យអាចារ្យសញ្ជ័យយល់ដោយហេតុផ្សេងៗតាមដែលណែនាំរបស់ខ្លួនបានទើបនាំគ្នាលាអាចារ្យហើយពោលថាលោកអាចារ្យនឹងដឹងហេតុផលដោយខ្លួនឯងមុនចេញចាកសំណាក់បាននាំគ្នាទៅលាបរិពាជុ៥០០នាក់ដែលជាបរិវាររបស់ខ្លួនដោយប្រាប់ឲ្យដឹងថានឹងទៅប្រព្រឹត្តព្រហ្មចរិយធម៌ក្នុងសំណាក់ព្រះមានព្រះភិក្ខុឯបរិវារ២៥០នាក់បានជាប់តាមទៅ250នាក់ទៀតបានលាភេទទៅជាក្រហស្ថឯសញ្ជ័យបរិពាជុមើលឃើញអារាមស្ងាត់សូន្យមានការឈឺចិត្តរហូតដល់ក្អួតឈាមឧបទេសៈនិងកាលីតៈបរិពាជុព្រមទាំងបរិវារ250នាក់នាំគ្នាទៅកាន់វត្តវេលវ័នក្នុងពេលនោះព្រះសាស្តាកំពុងគង់សម្ដែងធម៌ក្នុងជំនុំបរិស័ទ៤ទ្រង់ជ្រាបហេតុការដែលកើតឡើងទាំងអស់ដោយព្រះញាណ ទើបត្រាស់ប្រាប់ភិក្ខុទាំងឡាយថានោះនសំឡាញ់ទាំងពីរគឺឧបទេសៈនិងកាលីតៈកំពុងមករកតថាគតនោះឯងជាគូសាវកដ៏ប្រសើររបស់តថាគតនិងជាអក្យសាវកដ៏កំពូលរបស់តថាគតបរិពាជុទាំងពីរនាំបរិវារទាំងអស់ចូលថ្វាយបង្គំគាល់ហើយអង្គុយក្នុងទីដ៏សមគួរមួយលុះអង្គុយចុះហើយក៏ក្រាបទូលថាបបិទ្ធព្រះមានព្រះភិក្ខុ សូមឲ្យខ្ញុំព្រះអង្គទាំងឡាយបានបបជាឧបសម្បទាក្នុងសំណាក់ព្រះមានព្រះភិក្ខុផងចុះព្រះមានព្រះភិក្ខុត្រាស់ថាអ្នកចូលមកជាភិក្ខុចុះធម៌ដែលតថាគតបានសម្ដែងល្អហើយអ្នកទាំងឡាយចូលប្រព្រឹត្តព្រហ្មចរិយាដើម្បីធ្វើនៅទីបំផុតទុកដោយប្រប្រីចុះការបួសដូច្នេះហៅថាអេហិភិក្ខុឧបសម្បទាដោយមានព្រះមានព្រះភិក្ខុជាឧបជាប្រទានការបួសដោយព្រះអង្គឯង កាលព្រះមានព្រះភិក្ខុត្រាស់អនុញ្ញាតដល់បរិពាជុទាំងនោះឲ្យជាភិក្ខុហើយ
Vì khổ tiền ơ nô, miền bát nâng chay vó, xâm rạch hơi đòi rứt mộc bẹ riêng cái. Mờ tư đôi bẻ thê rã, miền vò xa học sắp đôi chân nọ. Lúc đáp tò mộc, bẻ miền bẻ phịa, bảo bẻ tiên bẻ thua tê sân à, ở trâu nâng ạch chia sảy nây bò rì vã rộ bò vì khổ tiền phì nô. Vì khổ tiền ơ, bàn xâm rạch thua chôn kỳ bùa, khăn ông bẻ bút tê sà sân à, chìa bẻ ả rò hòn tiền ơ. Vì tại bẻ ô bà tê sạ nâng cao lý tạ chánh, đài mừng toàn bàn xâm rạch chìa bẻ ả rò hòn. ព្រះឧបទេសៈនិងកោលិតៈកាលបួហើយឈ្មោះឧបទេសៈបដូរជាព្រះសារិបុត្រកោលិតៈដូរជាមហាមោគលានហើយឈ្មោះដើមរបស់លោកទាំងពីរក៏រលុបបាត់ទៅដោយមិនមាននរណាហៅទៀតឡើយរាប់ពីថ្ងៃបួហើយ7ថ្ងៃព្រះមហាមោគលានបានសម្រេចអរហត្តផលចំណែកព្រះសារិបុត្របួហើយកន្លងដល់5ថ្ងៃទើបបានសម្រេចព្រះអរហត្តផល នៅនាលាអង្គសុគរខាតាភ្នំកិច្ចកោតចិត្តក្រុងរាជគ្រឹះក្នុងបាលីទីខៈនខសោតកំពីមិជ្ឈមៈនិកាយមិជ្ឈមៈបណាសកៈសំដែងថាកាលព្រះសារិបុត្របួហើយបានដល់5ថ្ងៃក្នុងថ្ងៃមួយព្រះបរមសាស្តាគង់នៅលាអង្គសុគរខាតាភ្នំកិច្ចកោតចិត្តក្រុងរាជគ្រឹះមានបរិពីជុមនៈឈ្មោះទីខៈនខអគិវេសនកោតជាក្មួយរបស់ព្រះសារិបុត្រចូលទៅគាល់ព្រះសាស្តា ពលវាចារៈតៈនិងព្រះមានព្រះភិយហើយឈរនៅក្នុងទីដ៏សមគួរមួយទើបក្រាបទូលនៅការយល់ឃើញរបស់ខ្លួនថាបបិទ្ធព្រះគោដំខ្ញុំមានការយល់ថាវត្ថុទាំងពួងមិនគួរដល់ខ្ញុំខ្ញុំមិនពេញចិត្តទាំងអស់ព្រះបរមសាស្តាត្រាស់ថាមនាលអគិវេសនៈបើដូច្នោះការយល់យ៉ាងនេះក៏មិនគួរដល់អ្នកដែរអ្នកមិនគួរគប់ចិត្តនឹងការយល់ដូច្នោះទេលុះត្រាស់ដូច្នេះហើយ ទើបទ្រង់សម្ដែងទិដ្ឋិរបស់សមណព្រាហ្មណ៍3ពួកថាមនាលអគិវេសនៈសមណព្រាហ្មណ៍ពួកមួយមានទិដ្ឋិថាវត្ថុទាំងពួងគួរដល់យើងយើងគប់ចិត្តគ្រប់យ៉ាងពួកមួយទៀតមានទិដ្ឋិថាវត្ថុទាំងពួងមិនគួរដល់យើងយើងមិនគប់ចិត្តគ្រប់យ៉ាងនិងមួយពួកទៀតយល់ថា